ជាបន្តហាងកាហ្វេ103របស់ខ្មែរមានមហិច្ឆតានាំហ្វ្រេនឆាយទៅកាន់បរទេសនៅក្នុងឆ្នាំនេះក្រោយទទួលបានការគាំទ្រពីអតិថិជនរបស់ខ្លួនហាង103កាហ្វេបានពង្រីកសាខាថ្មីមួយទៀតនៅសង្កាត់បឹងរាំងខណ្ឌដូនពេញទន្ទឹមជាមួយគ្នានោះហាងកាហ្វេបង្កើតផ្ទាល់ដោយស្នាដៃកូនខ្មែរនេះក៏បានបង្ហើបពីមហិច្ឆតានាំយកគេឈ្មោះហាងឬផ្ដាល់សិទ្ធិលក់ហ្វ្រេនឆាយរបស់ខ្លួនទៅកាន់ទីផ្សារបរទេសនៅពេលឆាប់ឆាប់ខាងមុខនេះទៀតផងលោកយ៉ាមធីរ៉ាជំនួយការហាង103កាហ្វេបានថ្លែងនៅក្នុងពិធីសម្ពោធសាខាទី3នៅថ្ងៃទី30ខែមីនានេះថាហាងកាហ្វេរបស់ខ្លួនបានបើកដំណើរការជិត5ឆ្នាំមកហើយតែដោយមានគុណភាពខ្ពស់លើមុខម្ហូបអាហារនិងភេសជ្ជៈពិសេសមានកាហ្វេនាំចូលពីប្រទេសអ៊ីតាលីបានធ្វើឲ្យហាងលោកមានកេរ្តិ៍ឈ្មោះនិងទទួលបានការគាំទ្រកាន់តែច្រើនឡើងច្រើនឡើងពីភ្ញៀវជាតិនិងអន្តរជាតិដែលទទួលបានការកោតសរសើរនេះបានជំរុញឲ្យថ្នាក់ដឹកនាំហាងមានទំនុកចិត្តនិងជឿជាក់រហូតទទួលបានការវិដំឡៃពីក្រុមការងារបច្ចេកទេសហ្វ្រេនឆាយអន្តរជាតិដើម្បីអនុវត្តនីតិវិធីនិងបំពេញលក្ខខណ្ឌខ្លាយជាហាងទទួលស្គាល់ដោយអន្តរជាតិនិងអាចនាំយកហ្វ្រេនឆាយទៅកាន់ទីផ្សារអន្តរជាតិដោយចាប់ដើមពីប្រទេសក្នុងតំបន់អាស៊ាននាពេលឆាប់ឆាប់ខាងមុខនេះទៀតផងយ៉ាងណាមិញដើម្បីឆ្លើយតបនឹងតម្រូវការក៏ដូចជាផ្ដល់ភាពងាយស្រួលដល់អតិថិជនរបស់ខ្លួនហាង103កាហ្វេក៏គម្រោងពង្រីកសាខាថ្មីមួយទៀតនៅក្នុងពេលឆាប់ឆាប់ខាងមុខនៅរាជធានីភ្នំពេញមុននឹងបន្តពង្រីកតាមបណ្ដាខេត្តដើម្បីបំរើនិងផ្គត់ផ្គង់លើផ្នែកចំណីអាហារនិងភេសជ្ជៈជូនអតិថិជនរបស់ខ្លួននាពេលអនាគតផងដែរ។